សស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្រាប់កັບផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌគណៈបកកណ្ដាលអំណាចដាក់ចេញពាក្យស្លោកចំនួន 35 សម្រាប់ខុសស្នាបច្ណត់ខុមសង្កាត់អង្គការ គណៈបកប្រជាជនកម្ពុជាបានដាក់ចេញនូវពាក្យស្លោកចំនួន35សម្រាប់ប្រើប្រាស់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាខាងមុខពាក្យស្លោកទាំង35នេះភាគច្រើនដូចទៅនឹងពាក្យស្លោកសម្រាប់ការបោះឆ្នោតមុនដែរអ្នកតាមដាននយោបាយមួយចំនួនចាត់ទុកថា ពាក្យស្លោកទាំងនេះមិនសូវទាន់សម័យប៉ុន្តែសម្រាប់អ្នកនាំពាក្យគណៈបកពាក្យស្លោកសម្រាប់ឃោសនាបោះឆ្នោតគឺផ្ដោតសំខាន់លើតម្រូវការរបស់ប្រជាពលរដ្ឋច្រើនជាងភាពទាន់សម័យអមរជនាជួនព័ត៌មានពាក្យស្លោកទាំង 35របស់គណៈបកប្រជាជនកម្ពុជាដែលនឹងត្រូវប្រើប្រាស់ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះត្រួសត្រាសផ្ដោតសំខាន់ទៅលើជាជំនះថ្ងៃ 7 មករាសន្តិភាពស្ថិរភ
ជួយវិស័យសង្គមកិច្ចបង្កើតការងារការពារធនធានធម្មជាតិពង្រឹងសេវាសាធារណៈនិងកាត់បន្ថយអត្រាការប្រាក់ក្នុងវិស័យមីក្រូហិរញ្ញវត្ថុជាដើមលោកសុកអេសាន ពាក្យស្លោកទាំង35របស់គណៈបកប្រជាជនកម្ពុជាសម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះភាគច្រើនគឺដូចទៅនឹងពាក្យស្លោកសម្រាប់ការបោះឆ្នោតមុនដែរអ្នកតាមដានយោបាយមួយចំនួនចាត់ទុកពាក្យស្លោកទាំងនេះថាមិនសូវទាន់សម័យទេបើធៀបទៅនឹងពាក្យស្លោករបស់គណៈបកដទៃទៀតមិនត្រឹមតែមិនទាន់សម័យទេ សម្រាប់អ្នកវិភាគបញ្ហានយោបាយគណៈបកកណ្ដាលអំណាចថែមទាំងមិនអាចធ្វើបានទៅតាមពាក្យស្លោកដែលបានដាក់ចេញទាំងស្រុងទៀតផងយ៉ាងណាក៏ដោយលោកសុកអេសានបានអះអាងថាគណៈបកកណ្ដាលអំណាចបានអនុវត្តទៅតាមពាក្យស្លោកដែលបានដាក់ចេញសម្រាប់ការឃោសនាបោះឆ្នោតជាង30ឆ្នាំមកហើយលោកថាពាក្យស្លោកសម្រាប់ការឃោសនាបោះឆ្នោតរបស់គណៈបក ប្រជាជនកម្ពុជាផ្ដោតសំខាន់ទៅលើតម្រូវការរបស់ប្រជាពលរដ្ឋច្រើនជាងភាពទាន់សម័យចំណែកលោកសំរងស៊ីអតីតប្រធានបក្សសង្គ្រោះជាតិនៅថ្ងៃទី21ពី20មិញបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនថានៅថ្ងៃទី31មិនិលឆ្នាំ2017នេះគឺកំណត់ដោយតុលាការសហរដ្ឋអាមេរិកនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាហើយការលើកឡើងនេះក៏ស្របពេលដែលតុលាការទីក្រុងភ្នំពេញនៅថ្ងៃទី23មិនិលនេះនឹងប្រកាសសាលក្រុមជួបសម្រាប់ពាក់ព័ន្ធនឹងករណីបាញ់សម្លាប់លោកបណ្ឌិតកែមលី អង្គការគាំពារផ្នែកកុមាររបស់អង្គការសហប្រជាជាតិយូនីសេហ្វនៅថ្ងៃពុធនេះបានចេញមុខថ្កោលទោសទៅលើក្រុមហ៊ុនអាមេរិកកាំងអេមរ៉ូស៊ីលេបស៍ដែលធ្វើអាជីវកម្មលក់ទឹកដោះម្ដាយពីអ្នកម្ដាយខ្មែរក្រីក្រទៅឲ្យអាមេរិកកាំងការថ្កោលទោសនេះបានកើតឡើងបន្ទាប់ពីរដ្ឋាភិបាលខ្មែរបានផ្អាកការនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅកាន់អាមេរិកជាបណ្ដោះអាសន្នកាលពីថ្ងៃច័ន្ទវ៉ាន់សុគន្ធាជួនព័ត៌មាន លោកស្រីអ៊ីមែនមូរូកាអ្នកនាំពាក្យរបស់អង្គការយូនីសេហ្វប្រចាំនៅកម្ពុជាបានបញ្ជាក់ថាបរិមាណលើសនៃទឹកដោះម្ដាយគឺគួរតែរក្សាឲ្យមាននៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសក្រីក្រមួយនៅអាស៊ីអាគ្នេយ៍ដែលទីរួចជាច្រើនកំពុងខ្វះសារជាតិចិញ្ចឹមដែលល្អល្អ
បាទតាមអ្នកនាំពាក្យរូបនេះទឹកដោះម្ដាយមិនគួរណាគេធ្វើអាជីវកម្មលើស្ត្រីខ្មែរក្រីក្រសម្រាប់តែប្រាក់ចំណេញនិងគោលបំណងអាជីវកម្មសោះឡើយប្រតិកម្មរបស់អង្គការ លោកស្រីអ៊ីមែនមូរូកាបានលើកឡើងថាទឹកដោះម្ដាយអាចទទួលថាជាប្រភេទជាលិកាមួយរបស់មនុស្សវាគឺដូចគ្នាទៅនឹងឈាមដូច្នេះដែរដែលការធ្វើអាជីវកម្មលើវាគួរតែត្រូវបានហាមឃាត់លោកស្រីបន្តទៀតថាកង្វះអាហារូបត្ថម្ភនៅតែជាការគំរាមកំហែងសម្រាប់សុខុមាលភាពរបស់ទារកនៅក្នុងប្រទេសកម្ពុជាហើយការចិញ្ចឹមកូនដោយទឹកដោះគឺជាកត្តាសំខាន់បំផុតមួយនៅក្នុងការផ្ដល់ឲ្យទារកនូវសុខភាពល្អនិងសារពាង្គកាយមាំមួន លោកមកប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាមិនអាចតតងសុំការបញ្ជាក់បាននោះទេថាតើនឹងមានការបញ្ឈប់ឬក៏មិនបញ្ឈប់អាជីវកម្មទឹកដោះម្ដាយនេះជានិរន្តរ៍ឬក៏យ៉ាងណានោះក៏ប៉ុន្តែការពីមិនសម្ញលោកបានប្រាប់បណ្ដាញសារព័ត៌មានថាក្រសួងបានបង្កើតគណៈកម្មការមួយដើម្បីពិនិត្យលើបញ្ហានេះមុននឹងធ្វើការសម្រេចចិត្ត តែទោះជាយ៉ាងណាលោកបានបញ្ចេញគំនិតផ្ទាល់ខ្លួនថាការកេងប្រវ័ញ្ចលើសិទ្ធិរឿងមនុស្សគួរតែត្រូវបានហាមឃាត់ សូមបញ្ជាក់ថាក្រុមហ៊ុនអាមេរិកឈ្មោះថាអេមប្រូស៊ីសឡេបគឺជាក្រុមហ៊ុនដែលទទួលទិញយកទៅដោះម្ដាយពីស្ត្រីខ្មែរក្រីក្រដើម្បីនាំចេញទៅលក់បន្តនៅលើទីផ្សារអាមេរិកហើយនៅពេលនេះក្រុមហ៊ុននេះក៏បានផ្អាកប្រតិបត្តិការរបស់ខ្លួនជាបន្តអាសន្នសិនដែរក្រុមហ៊ុនអេមប្រូស៊ីសឡេបបានទទួលទិញទឹកដោះម្ដាយក្នុងតម្លៃ0.63សម្រាប់បរិមាណ30មីលីលីត្រហើយនាំចេញទៅលក់បន្តលើទីផ្សារអាមេរិកក្នុងតម្លៃ20ដុល្
ដែលបានបង្ហាញថាជាប្រទេសដែលមានអត្រាកំណើនខ្ពស់បំផុតនៃសន្ទុះអភិវឌ្ឍមនុស្សនៅក្នុងឆ្នាំ2015ដែលបង្ហាញថាសុខភាពការអប់រំនិងស្តង់ដារនៃការរស់នៅរបស់ប្រជាជនកម្ពុជាបានប្រសើរឡើង មកពីបួនម៉ោងក្រោយសារព័ត៌មាននៅក្នុងស្រុកមួយចំនួនផ្សព្វផ្សាយពីគំនិតផ្ដួចផ្ដើមលុបបំបាត់ម៉ាស៊ីនដល់ប្រាក់ ATM របស់ពួកគេទោះបីបញ្ឈរនៅទីតាំងឯកជនឬក៏ទីសាធារណៈក្តីសុទ្ធតែមានប្រព័ន្ធសុវត្ថិភាពរឹងមាំស្រាប់ទៅហើយស្រីសុភ័ក្រជួនព័ត៌មានពិស្ដាក្រោយមានប្រតិកម្មជាច្រើនពីអ្នកប្រើប្រាស់បណ្ដាញសង្គម លោកអភិបាលរងបន្ថែមថាសាលារាជធានីភ្នំពេញគ្រាន់តែស្នើឲ្យម្ចាស់ធនាគារដែលដាក់តាំងទូ ATM នៅតាមទីសាធារណៈគួរមានទំនួលខុសត្រូវនិងគិតគូរពីបញ្ហាសន្តិសុខរបស់អ្នកទៅដកប្រាក់កុំឲ្យទុកចោលគ្មានអ្នកការពារនាំឲ្យមានហានិភ័យបើតាមលោកមានចន្ទរាដើម្បីរក្សាសុវត្ថិភាពទូម៉ាស៊ីនដកប្រាក់សាលាក្រុងរួមនឹងម្ចាស់ធនាគារនិងចុះទៅពីនិត្យមើលដោយផ្ទាល់ទៅលើទីតាំងស្នើសុំដាក់តាំងទូម៉ាស៊ីនដកប្រាក់ដើម្បីការព
ដែលមានសមាជិកសរុប80បីគ្រឹះស្ថានឯកជនបានបញ្ជាក់ថាម៉ាស៊ីន ATM របស់សមាជិកដែលមានដាក់នៅតាមទីសាធារណៈមួយចំនួនគឺបានជួយរួមចំណែកច្រើនដល់ការអភិវឌ្ឍវិស័យហិរញ្ញវត្ថុនៅកម្ពុជាជាពិសេសផ្ដល់ភាពងាយស្រួលច្រើនដល់ពលរដ្ឋដើម្បីទៅដកប្រាក់របស់ពួកគេដែលបានផ្ញើនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលោកហ៊ុតអេងតុងយល់ថាហេតុការណ៍បំផ្ទុះទូម៉ាស៊ីនដកប្រាក់ ATM កន្លងមកគ្រាន់តែជារឿងចៃដ
លោកអិនចាន់នីប្រធាននាយកប្រតិបត្តិនៃធនធានគីអេស៊ីលីដាដែលមានការយ៉ាឡៃចំនួន 231ទូទាំងប្រទេសបញ្ជាក់ថាគ្រប់ម៉ាស៊ីនATMរបស់ធនធានគីអេស៊ីលីដាគឺដាក់បញ្ឈរនៅលើទីតាំងឯកជនហើយមានប្រព័ន្ធការពារសុវត្ថិភាពគ្រប់គ្រាន់មានសុវត្ថិភាពព្រោះគ្រប់ម៉ាស៊ីនATMរបស់ធនធានគីអេស៊ីលីដាទាំងអស់សុទ្ធតែមានកាមេរ៉ាថតសកម្មភាពព្រមទាំងមានប្រព័ន្ធចាប់រូបភាពដែលអាចឃ្លាំមើលពីទីសក្ការកណ្ដាលមក24
ដើម្បីផ្តល់សុវត្ថិភាពបន្ថែមទៀតដល់ម៉ាស៊ីនដកប្រាក់និងអតិថិជនប៉ុន្តែសមត្ថកិច្ចសាធារណៈក៏គួរតែពង្រឹងគុណភាពសេវាសាធារណៈបន្ថែមទៀតដូចគ្នាដែរលោកផ្តល់យោបល់ថាដើម្បីរួមចំណែកការពារសុវត្ថិភាពទូ ATM និងអ្នកដកប្រាក់សាលាក្រុងគួរតែពង្រីកការតភ្ជាប់ភ្លើងបំភ្លឺនៅតាមទីសាធារណៈឲ្យបានកាន់តែច្រើនជាងមុនបន្តដាក់ពង្រីកសមត្ថកិច្ចដើរល្បាតទីក្រុងឲ្យបានញឹកញាប់និងអនុវត្តវិធានការត្រួតពិន
ដែលមាននៅក្នុងរបាយការណ៍ស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាចេញផ្សាយកាលពីថ្ងៃទី20មិនិនាកន្លងទៅរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអ្នកនាំពាក្យក្រសួងការបរទេសបញ្ជាក់ថាក្រុមសមាជិកសភាដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR នេះគឺគ្រាន់តែជាក្រុមតូចមួយនៃអតីតនិងសមាជិកសភាបច្ចុប្បន្នរបស់បណ្ដាប្រទេសសមាជិកអាស៊ាននិងពុំត្រូវទទួលស្គាល់ជាអង្គភាពរបស់អាស៊ាន
ដើម្បីដឹកអ្នកដំណើរទៅលេងស្រុកកំណើតដោយឥតគិតថ្លៃនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ រជនទាំង 100 គ្រឿងនិងដឹកប្រជាពលរដ្ឋចេញពីមជ្ឈមណ្ឌលកោះពេជ្រព្រមគ្នានៅម៉ោង 9 ព្រឹកថ្ងៃទី 12 មេសាឆ្ពោះទៅកាន់ខេត្តក្រុងចំនួន 14 នៃប្រទេសកម្ពុជាសម្បត់ 5000 សន្លឹកនឹងចែកដោយឥតគិតថ្លៃនៅកោះពេជ្រចាប់ពីថ្ងៃទី 8 មេសាតទៅទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃម្សិលមិញក៏បានប្រកាសថារជនក្រុងចំនួន 57 គ្រឿងរបស់រាជធានីភ្នំពេញក៏នឹងបើកឲ្យប្រជាពលរដ្ឋជិះដោយឥតគិតថ្លៃរយៈពេល 5 ថ្ងៃនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនៅតាមខ្សែរត់ទាំងអស់នៃរាជធានីភ្នំពេញនេះអាចជាវិធានការជួលអន្តរាគមន៍របស់រដ្ឋនិងឯកជនដើម្បីបញ្ជាការដំឡើងថ្លៃសម្បត់របស់រថយន្តក្រុងនៅពេលពិធីបុណ្យជាតិធំៗនាពេលកន្លងមក ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលផ្ដល់មកយីពីកងទ័ពម៉ាឡេស៊ីកំពុងចាប់អារម្មណ៍ទៅលើយន្តហោះចម្បាំងរ៉ាហ្វាល់របស់បារាំងនេះបើតាមការបង្ហើបឲ្យដឹងពីប្រភពជិតដិតនិងក្រសួងការបរទេសម៉ាឡេស៊ីនៅថ្ងៃពុធទី 22 មិនិនាម្សិលមិញយន្តហោះចម្បាំងរ៉ាហ្វាល់អាចថិតនៅក្នុងកិច្ចសន្យាទិញសម្ភារៈយោធារបស់កងទ័ពដែនអាកាសម៉ាឡេស៊ីហើយសប្ដាហ៍ក្រោយនេះប្រធានាធិបតីបារាំងនឹងធ្វើ
ពីជាតិម៉ាឡេស៊ីដែលសូមមិនបញ្ចេញអត្តសញ្ញាណកងទ័ពម៉ាឡេស៊ីពេលនេះកំពុងចាប់អារម្មណ៍លើយន្តហោះចម្បាំងរ៉ាហ្វាល់របស់បារាំងយន្តហោះរ៉ាហ្វាល់បារាំងជាផលិតផលរបស់ក្រុមហ៊ុន ទន្ទឹមនេះដែរសារព័ត៌មានជាច្រើនចុះផ្សាយថាម៉ាឡេស៊ីកំពុងផ្តល់ជម្រើសរវាងយន្តហោះរ៉ាហ្វាល់បារាំងនិងយន្តហោះអឺរ៉ូហ្វៃធ័រធីហ្វុនដែលជាផលិតផលរបស់ក្រុមហ៊ុនអង់គ្លេស BAE Systems ក្រុមហ៊ុន BAE Systems នេះឃោសនាយន្តហោះខ្លួន 6 ឆ្នាំហើយខុសពីក្រុមហ៊ុនបារាំងដែលមិនចង់លេចមុខលេចមាត់ដោយឡែកម៉ាឡេស៊ីទំនងជាលែងចាប់អារម្មណ៍យន្តហោះចម្បាំងស៊ូខុយរបស់រុស្ស៊ីនិងយន្តហោះចម្បាំងស៊ុយ
កិច្ចសន្យាលក់យន្តហោះ RFI ជាមួយប្រទេសអេស៊ីបកាតានិងឥណ្ឌាចំពេលប្រធានាធិបតីបារាំងហ្វ្រង់ស័រហូឡង់និងរដ្ឋមន្ត្រីការពិចិត្របារាំងហ្សងអ៊ីវលឺត្រីយ៉ង់ត្រូវបំពេញទស្សនកិច្ចនៅម៉ាឡេស៊ីថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះប្រធានាធិបតីនិងរដ្ឋមន្ត្រីការពិចិត្របារាំងច្បាស់ជាត្រូវផ្សព្វផ្សាយគុណភាពផលិតផលយន្តហោះចម្បាំងជាតិខ្លួនហើយគួរបញ្ជាក់ដែរថាសប្តាហ៍ក្រោយនេះប្រធានាធិបតីបារាំងក៏បំពេញទស្សនកិច្ចនៅសង្
ដែលមានការប្រកាសឡើងនៅថ្ងៃទី6ខែមិថុនាឆ្នាំ2018ដោយសារតែការប្រកាសឡើងនៃវិធានការបោះឆ្នោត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 ដោយសារ
ក្នុងមួយឆ្នាំនៃភេរវកម្មនៃអាកាសយានដ្ឋានអន្តរជាតិក្រុងប្រូសែលដែលមានវត្តមានចូលរួមរបស់ព្រះមហាក្សត្រហ្វីលីបនិងព្រះអគ្គមហេសីម៉ាទីលនៅថ្ងៃទី22មិនិនាឆ្នាំមុននេះភេរវកម្មបានវាយប្រហារអាកាសយានដ្ឋានក្រុងប្រូសែលដែលបានសម្លាប់មនុស្ស16នាក់ហើយភេរវកម្មនៅចំនួនរថភ្លើងក្រំដីមួយកន្លែងថ្ងៃដដែលក៏បានសម្លាប់មនុស្ស16នាក់ដូចគ្នាដែរមានមនុស្សរងរបួសចំនួន325នាក់នៅក្នុងភេរវកម្មទាំងពីរនេះ ជុំតាមអង្គការតាមដានសិទ្ធិមនុស្សនៅស៊េរីហៅកាថាអូអេសឌីអេចកាវីប្រហាជើងអាកាសមួយរបស់កងសម្ព័ន្ធប្រឆាំងពួកអ៊ីស្លាមជីហាតនៅស៊េរីក្រោមការបញ្ជារបស់មេបញ្ជាការអាមេរិកបានសម្លាប់ប្រជាជនស៊ីវិលចំនួនយ៉ាងតិច32នាក់ក្រសួងការបរទេសសំទោសក្រសួងការពារជាតិអាមេរិកបានគូសបញ្ជាឲ្យដឹងដែរថាកងសម្ព័ន្ធមិត្តនិងកាបាលការស៊ើបអង្កេតមួយទៅលើការវាយប្រហារតាមអាកាសកាលពីថ្ងៃអង្គារមុននេះ សូមស្ដាប់នួយបែនណាដែលយោងតាមអង្គការតាមមើលសិទ្ធិមនុស្សនៅក្នុងប្រទេសស៊េរីOSDH កាវីប្រហារតាមជើងអាកាសនៅភៀកខាងត្បូងទីក្រុងអូលម៉ាន់ស៊ូរ៉ាទីក្រុងមួយដែលត្រូវការតែក្រុមអង្គការរដ្ឋអ៊ីស្លាមនៅរ៉ាកាភៀកខាងជើងប្រទេសស៊េរីបានសម្លាប់ជីវិតប្រជាជនស៊ីវិល31នាក់នេះជាតួលេខបន្តអាសន្នដោយក្រុមអ្នកជួយសង្គ្រោះនៅតែខិតខំស្វះស្វែងតាមរកជនដែលនៅរស់រានមានជីវិតនៅឡើយ អង្គការតាមដានសិទ្ធិមនុស្សOSDRនៅស៊េរីដដែលដែលមានបណ្ដាញព័ត៌មានដ៏ធំធេងបានចោទថាជាការវាយប្រហាររបស់កងកម្លាំងសម្ព័ន្ធកាលពីយប់ថ្ងៃច័ន្ទឆ្លងមកថ្ងៃអង្គារកន្លងមកដោយតម្រង់ទៅលើសាលារៀនមួយកន្លែងស្នាក់នៅរបស់ជនភៀសខ្លួនដែលមកពីតំបន់រ៉ាកាមកពីតំបន់ហូលមនិងអាឡឹប ចំណែកកងទ័ពសម្ព័ន្ធអន្តរជាតិដែលដឹកការវាយប្រហារប្រឆាំងពួកអ៊ីស្លាមជីហាតនៅអ៊ីរ៉ាក់ធ្លាប់បានទទួលស្គាល់កាលពីដើមខែមីនាមុនថាការវាយប្រហារនានារបស់ខ្លួនបានបណ្តាលឲ្យស្លាប់ប្រជាជនស៊ីវិលយ៉ាងតិច220នាក់នៅក្នុងប្រទេសទាំងពីរគឺនៅក្នុងប្រទេសស៊េរីនិងអ៊ីរ៉ាក់ចាប់តាំងពីឆ្នាំ2014មកក៏ប៉ុន្តែចំពោះក្រុមអ្នកសង្កេតការណ៍វិញតួលេខខាងលើនេះ គឺជាតួលេខដ៏ស្រួចស្ដាងតែប៉ុណ្ណោះលើពីនេះក្រុមអ្នកសង្កេតការណ៍នៅតែមានការព្រួយបារម្ភយ៉ាងខ្លាំងជានិច្ចពីព្រោះចំនួនជនរងគ្រោះស៊ីវិលនៅតែកើនចំនួនយ៉ាងច្រើនចាប់តាំងពីដើមខែមីនាមករួមទាំងការបាញ់ប្លង់យ៉ាងសន្ធឹកសន្ធាប់ទៅលើតំបន់រ៉ាកា ទន្ទឹមនេះក្រសួងការពារជាតិអាមេរិកបានជូនដំណឹងដែរថាខ្លួននឹងបើកការអង្កេតមួយនៅលើការវាយប្រហារទាំងអស់នេះនេះបើយោងតាមអ្នកនាំពាក្យម្នាក់របស់កងយោធាអាមេរិកនៅថ្ងៃពុធម្សិលមិញ មានការវាយប្រហារមួយនៅឯខាងក្រៅរដ្ឋសភាអង់គ្លេសកាលពីថ្ងៃពុធបណ្តាលឲ្យមនុស្សយ៉ាងហោចណាស់4នាក់បានស្លាប់រួមទាំងអ្នកវាយប្រហារផងដែរហើយមនុស្ស40នាក់ផ្សេងទៀតបានរងរបួសប៉ូលីសប្រឆាំងភេរវកម្មសង្ស័យថានេះគឺជាអំពើពាក់ព័ន្ធទៅនឹងក្រុមភេរវកម្មអង្គការរដ្ឋអ៊ីស្លាម ចំណែកក្រុមប្រទេសសម្ព័ន្ធប្រឆាំងទៅនឹងរដ្ឋអ៊ីស្លាមរួមប្រជុំគ្នានៅទីក្រុង Washington នាថ្ងៃពុធម្សិលមិញជាកិច្ចប្រជុំលើកទី1ចាប់តាំងតែពីឆ្នាំ 2014 មកនិងក៏ជាឱកាសដើម្បីធ្វើការវាយតម្លៃឲ្យបានច្បាស់លាស់ទៅលើការវាយប្រយុទ្ធនៅស៊េរីនិងអ៊ីរ៉ាក់ក៏ព្រមទាំងនៅលើជំហរនៃរដ្ឋបាលថ្មីរបស់អាមេរិកផងដែរជាមួយចាប់ព័ត៌មានអន្តរជាតិនិយាយពីនៅក្នុងរយៈពេលមិនដល់ 24 ម៉ោងផងជោគវាសនារបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានក្រឡាប់ចាក់ទាំងស្រុង ក្រុមតែតុលាការប្រកាសបើកការស៊ើបអង្កេតបឋមនៅព្រឹកថ្ងៃអង្គារទី21មីនាភ្លាមប្រឆាំងទៅនឹងលោកប្រូណូលូរូរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងដែលជាប់រឿងអាស្រូវយកកូនមិនទាន់ពេញវ័យមកធ្វើជាជំនួយការសភាបានប្រកាសលាចេញពីតំណែងដោយមិនបង្អង់ជាតំណែងដែលលោកទទួលបានការកាន់កាប់ប្រមាណជិត4ខែប៉ុណ្ណោះ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
ពីការឃោសនាប្រជាពិធនក្នុងនីតិទេសនាព្រឹត្តិការណ៍ពិភពលោករបស់យើងនៅថ្ងៃនេះអៀងសុកមែងសូមធ្វើការអធិប្បាយពីមុខជំនាញសន្តិសុខនិងចារកិច្ចឡើងកោតខ្លាំងនៅសកលវិទ្យាល័យបារាំងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់អៀងគឹមហុងនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបទយកការរបស់អៀងគឹមហុងដដែលលើកឡើងពី មិនមានការជំទាស់នឹងការអភិវឌ្ឍពលរដ្ឋរស់នៅបណ្ដាលផ្លូវដែកស្នើសូមឲ្យមានការបណ្ដេញចេញ ប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានបញ្ជាក់ច្បាស់ច្បាស់កាលពីថ្ងៃម្សិលមិញពីការបែងចែកការងារមួយចំនួនដែលឋានៈក្រោមការគ្រប់គ្រងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីឲ្យទៅក្រសួងជំនាញនានាទទួលខុសត្រូវវិញការបែងចែកការងារសំខាន់ដល់ក្រសួងជំនាញដឹកនាំវិញនាពេលនេះបានធ្វើឡើងបន្ទាប់ពីមរណភាពរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី15ខែមិនិលកន្លងទៅថ
nhiệm sổ phẳng. Chỉ có cả, anh nhà thô nâng cả nạ kà mạc mùi chùm nôn, đôi chìa anh nhà thô áp xá, anh nhà thô bà vi hía, cả nạ kà mạc bê tê cập hoán, nâng UNESCO, trắc màn bàn chạy tự kào mạc tổ tùl khổ trớ, rô bọc cổ xuống và bật hóa, nâng bị chết sở bạc. Cả nạ kà mạc bà lợi đáy, áo tự cổ xuống đặc trình chún, xa mạc cung kai rất Campuchia, trớ đặc kào mạc cổ xuống ọp rung, cổ mạc xa cả nạ vi sạc kàm Campuchia, áo tự cổ xuống kà nghĩa chi nạ cổ cổng. Nị bà tam lụm nì dô rôn mân trái hôn xa em. กิจการเตะต้อมนังกากระตุกขมายกระหอมกรมการเงินในตระหนักบังการมนุษย์ละนังไอ้ดำบินชนตัดตัวการเงินนี่จมลูกไอ้ดำสกัดสมัยวิวัฒนาการพวกการเงินนี่เจ้าการเงินอันตรายวิสัยมวยหายได้ตำแหน่งรองระเบียงการบัญชีสมัยนั้นข้าราชการบัญชีเชิดพ่อสำหรับอาญาทออัศราจะวันท่าสอบสลายจะดำให้สุพรรณกอดทั่วเรือนี่ อาญาโทอัศราโดยทราบเวทัศน์ในครองกรอบขั้นในเตะต้นจมวยหนึ่งกระซุ่มว่าปทวิเชษสารพะย้ำเติร์ปกุลอาญาโทอัศราเอาแต่เนื้อกรามกากรุบกรองมาบอกกระซุ่มว่าปทนั่งวิเชษสารพะหายปัดเทียนอาญาโทอัศราคือโลกจุดเดียวเพื่องสักนะลูกนี่จะรอดมันไตรมันต่อสำหรับอาญาโทประวิหีอาญาโทประวิหีคือเมียนปัดเทียนโดยหายคืออาดำช่วยเพื่อน ปัจจัยมุ่งในวันนี้จำนวนตีใส่การกระด้างไรอะไรดำใบสุกุดเพียบเราเวียงอาญาโทฮันสระนั่งอาญาโทรมรียธานธรรมเชิดในภาษาแปลวิคือปกกลนั้นตื่นสตาร์นิตเตอร์เอาไอ้กระทรวงความปทนวิเชษสารปฏิทินดำใบเอาไอ้กรุกรงบกนี้ดิอารมณ์ผูกจำเตะโยงตะเลือกการทัวร์แบบนี้ตรายแก้ปริจการมวยนั่งแก้อนุกรมวย จิ้มวิคเนนิโลบันเดนมีนี้เนี่ยศึกษาการอภิวัตสังคมบางฮานปีการกรมโตหรือมวยสำคัญหายเนี่ยกรมโตสำเร็จหนึ่งติดตามก็จะยังเรียนอารมณ์มันเป็นจัดตั้งกีฬามอในเซลแต่ละมันไปจนพูดเหมือนเนี่ยประตูเป็นตุ๊กตาอีกครั้งซึ่งนี่อาจจะเป็นอาจจะเอาอย่างมีการที่จะพูดถึงนะของผมจะบอกนะผมจะบอกเช่นครับมึงเลย ตัวดีๆในคณะกรรมการหรือกองสถาบันที่มวยในกราวกรรมการเราเคยเอาเชิงตามตัวกันทีวันนี้จะเป็นที่ทำงานมวยหยิบคิดในมวยในการทำงานจะมาร่วมทำไปตัดต่อต่อยสถาบันก่อนนั่นเองสถาบันเป็นครูนั่นนะตอนนี้อาจจะเป็นการทำงานที่เราคิดว่าจะ ลูกยังกําเองประเทียนมาเชื่อมดลประชีพบรอดนำไปอภิวัตหนึ่งสันติเพียบนี่คือการใช้มวยแต่ล้อการใช้ยาวิ่งเทียบคู่แต่คือการใช้แบบนี้นั้นไปอยู่มาให้ยาวิ่งเทียบไปรมไทยที่ใส่การขณะรมไทยนั้นช่วยในยอดรมไทยหนุนน้องกาเป็นเมื่อการอนุวัติการเงียบบอสถาบันอย่างนั้นก็วิ่งแบบกระจายเชียง
រដ្ឋមន្ត្រីវិស័យការងារនគរបាលនឹងមានអ្នកធ្វើការតាមដានលើគ្រូបណ្ឌិតយថាមន្តិតរិញនឹងទៅលើក្រសួងប្រទេសជួយពីការយករដ្ឋមន្ត្រីទៅលើកិច្ចការអនុញ្ញាតរបស់ជាងរដ្ឋមន្ត្រីវិស័យការងារនគរបាលយកកិច្ចការមកធ្វើខ្លួនឯងបានអត់មានអ្នកណាជួយតាមដានទៅលើកែលម្អហ្នឹងវានឹងជាបញ្ហាបាទលោកសុនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជា ខ្ញុំមើលឃើញថាជាលើកទី2ហើយដែលរដ្ឋាភិបាលជួយខ្ញុំផ្សេងហ្នឹងគឺប្រឹងប្រែងជាមួយបែងចែកស្ថាប័នជំនាញមួយចំនួននៅក្រមវិស័យការហ្នឹងឲ្យទៅថឹកនៅក្រមទូនជំនាញមួយមួយហ្នឹងជាសិតដូចជាកន្លងមកយើងឃើញដូចជាអាជ្ញាធរវិញអាហ្នឹងគឺបានរុញទៅឲ្យថឹកនៅក្រមក្រសួងរដ្ឋកម្ពុជាហើយកិច្ចការមួយចំនួនទៀត តែបើយើងចង់ឃើញអាជ្ញាធរអប្សរានិងឬក៏អាជ្ញាធរតែពាន់នឹងការគ្រប់គ្រងវិស័យកសិកម្មហ្នឹងថានៅក្រមក្រសួងអធិរាជកិច្ចសិល្បៈនោះអីគឺមានឬក៏ធនធានមនុស្សដែលជំនាញណាគឺនៅទីនោះហើយធ្វើបែបនេះគឺវាលោសេដ្ឋកិច្ចថាឥឡូវយើងចង់ឲ្យទៅជំនួយត្រែងក្នុងអប្សរាសិល្បៈនេះគេបញ្ចេញសមត្ថភាពឲ្យអស់ពីរដ្ឋាភិបាលគេបើឲ្យពួកគេចូលរួមចំណែកនៅក្នុងការងារផ្នែកបេតិកភណ្ឌហើយនិងវប្បធម៌ហ្នឹងលោកអែមស
ไว้ในขณะการที่เชื่อมเชื่อมมันจำเพื่อเรียนอะไรที่จะใช้ทางที่ขณะการที่เชื่อมเชื่อมสนับสนุนกับเอาอย่างงานที่เรียนในรูปที่เรียนโอเวอร์เลสรูปที่เรียนเรื่องอำนาจที่อัตมาหลอกมีโมดิฟีบุกโกลด์ยอร์รัตน์ไตรอยากได้เอกสารยอร์รัตน์ไตรในการอำนาจได้ใช้ที่เนี่ยเรียนการสโตร์ช่วยประชาชนเชื่อมเชื่อมมันเนี่ยมันอาจจะมีการบันทึกการเมืองการเรียนการเมืองอะไรอย่างเงี้ยที่จะเป็นไอ้การเชื่อมนั้นก็เชื่อมตอนนั้นเรียนกันไปอย่างสลาตา หมายความอย่างตัวเราเอาจริงๆที่พอที่นั่นเลยจับไอ้อ้อนะครับอารมณ์ใจการในใจการขณะอารมณ์ใจที่เยอะปานนะครับคือช่วงที่เย็นอย่างที่การมีการตรวจสอบที่จะรอเรื่องการเทนเรียนทัวร์ไอ้ที่เรื่องการในใจจะให้จะทำลายตรงรัฐบาลการเย็นในกลุ่มยุบไปรัฐบาลหรือผู้คนใดมุ่งรัฐบาลตามประเด็นละยุ่งว่าเป็นใจในกลุ่มเยอะอ้อว่าบางคนเขาไม่เลยนี่ยังเลยขนมอำนาจในกรองขณะอารมณ์ใจ ตัวอย่างน่ะอนุกรัฐมวยจำนวนหนึ่งเตยถวยกาไก่แปรคณะดาวกิจการสำคัญประกอบเอาเตยกระทรวงจุลินีลูกนิยมรัฐมนตรีฮุนเซนคณะกรรมการเชียดยูเนสโกกัมพูชานั่งคณะกรรมการเชียดไปเตะกับพรพิภพโลกเตยประกุลเตยเอากระทรวงวัฒนธรรมนั่งวิจารณ์ศิลปะครบครองน่ะกว่านั่งจะโตนักกิจการบอกกระทรวงน้องเฮ้ยไอ้เลือดที่สถาบันน้องไอ้จะตัวกับเตยบานเฮ้ยจำเตยแก้อนุกรัฐ ใครบอกไปหมุนใครตากระดาษปีปอนประมวลที่ใส่ปีกาปากก้ากระดาษกรรมการชีดไปเตะกับพอดในสัตย์ใจเชื่อจำเลยจบพวกคณะกรรมการกรุบกรองพลังใดก็เตยประกวดเตยเอาดำส่วนจันทร์จบพวกกรมประชาคณะวิศวกรรมโดยซากคณะวิศวกรรมนี่เวียเชื่อสำนองไปอย่างหามันไม่กรันแต่เรื่องอุตสาหกรรมหรือเรื่องไรนั่งทำแบบพูดหรือเรื่องสำนองที่เพื่อแตะต่อเรื่องรูปบ่จันทร์เตยประกวดเวีย มาอ้อยกระทรวงการเงินนักบวชเราไปยืนชี้แจงเว้ยจังกระรอนไตรกระทรวงการเงินนักบวชเราไปยืนชี้แจงเราจะดูข้อเท็จจริงตลอดเรื่องนี้แต่ต้องแต่หนึ่งประสิทธิภาพการเงินสำคัญสำคัญได้ประมุขรัฐบาลประกอบเอาไอ้กระทรวงจุลินีย์ถ้าตาหนึ่งเมียนกาแปรปรวนเชื่อไปจะเมียนยานานุบรรทออปีเจงพอดปีกันอรรถมนตรีลูกมันเดินเมียนนี้ในบรรทออนเฮียนซอนในฐาน มันการเรียนทางที่ตัวเองในช่วงต่อไปนี้ขมายเยอะจะเรียนปัญหามูลที่ศาสนาประกวดจะเอาใจใส่ไล่ดูซีดดูเช้าวิอาเชื่อมันจะโชว์เรื่องมูลที่ศาสนาเคยเคยนี่นะเดี๋ยวเธอเอาจะตู้มันตีมูลที่จะงานตีห้าเรื่องมูลไปทัวร์การรวมตีดูเกิดต่างออกนี่ไปโชว์เบอร์ความคนลังเมื่อกระทั่งโครงการที่มูลเนี่ยเป็นอะไรจอมสมัยกระทรวงมันไม่สมัยกระทรวงเดี๋ยวไปยึดหาอย่างช่วยอย่างนี้ครับตอบแทนทำลายกระทิศทางสถานการณ์นี้บอกลายเรื่องต่างมูลเนี่ยนะ ฉันคือจะลองมาเอาฉันเคยจะทำการศึกษาที่อย่างนี้กระทรวงมันตีนะแต่ก่อนในกระทรวงที่ช่วงนั้นก่อนจะหนึ่งคุยมือชอมือเป็นแม่ตามพุทธกระเตยมีตัวที่ข้าไปโจชุยกึศชุยชุยตัวนี้นะเรียกว่าไม่ยิ่งเราไหนเป็นทางอาจจะล็อกปีนึงถึงแล้วคือการจิตตรงนึงก็ประจำเนี้ยดอกปีนี้ไปเนี้ยอาจจะตามเป็นเรียนมวยนึงเหมือนกันนะก็จะเป็นอย่างนี้บอกรู้ไอ้เนี้ยว่าไอ้ใดคือรู้มันเคยจะบานก็จะมาเลยบาน ลูกซอนใจมีนจำเนื้อทางการเงี้ยระบบกระทรวงจำเนียงหนึ่งมีนประสิทธิภาพเกี่ยงมนประสันบาดดักเอาดักน้อมดาวมนุษย์ทำไมประสิทธิภาพเกี่ยงกระทำภาษาเกี่ยงมนปีมวยปีตีต่อแต่เต้าปีนัดเมื่อก็เลยยศศักดิ์
ទៅលើសមាជិកឬក៏ការដាក់មន្ត្រីឲ្យចំជំនាញនៅតាមស្ថាបន័នីមួយៗការដាក់មន្ត្រីដែលមន្ត្រីបាទបើសិនជាបាទមន្ត្រីមានសមាជិកហើយមានការបំពេញការងារបើថាលើកទឹកចិត្តខ្ញុំនៅតែមើលឃើញអំពីការដាក់ពលធានមនុស្សឲ្យចំយ៉ាងហើយបើយកពលធានមនុស្សទៅហៅថាដែលធ្លាប់ធ្វើការទីឯកការនៅអន្តរជាតិហើយយកទៅកាន់នៅពេលដែលស្ថាប័នហ្នឹងទៅដល់ក្រសួងជំនាញខ្ញុំគិតថាហ្នឹងក៏ជាការនិព្វានមួយដែរ តែយើងចង់ឲ្យវាថ្នាក់ក្រោមមេដឹកនាំថ្មីនៅតាមក្រសួងជំនាញមួយៗហ្នឹងណាលោកយ៉ងកំឯងយល់ថាការធ្វើបែបនេះនឹងអាចជួយសម្រួលដល់ការងារនាយករដ្ឋមន្ត្រីនៅពេលដែលគណៈរដ្ឋមន្ត្រីបាត់បង់រដ្ឋមន្ត្រីសំខាន់ដែលជាទីទុកចិត្តរបស់នាយករដ្ឋមន្ត្រីទៅហើយនោះ គឺអាចជួយនាយករដ្ឋមន្ត្រីបានច្រើននៅក្នុងការតាមដានត្រួតពិនិត្យនៅកិច្ចការងារដែលអនុវត្តដោយក្រសួលនានានឹងហើយនឹងអាចផ្តល់យោបល់ជូននាយករដ្ឋមន្ត្រីក្នុងការកែលម្អនៅការងារមួយចំនួនដែលវាមិនដំណើរការបានល្អប្រសើរបាទការធ្វើបែបនេះគឺបានន័យថាមានអ្នកអនុវត្តនិងអ្នកដើរតួនាទីជាអ្នកត្រួតពិនិត្យនឹងកន្លែងមានថាជា ទូនីតិមួយល្អហើយអាចនឹងធ្វើឲ្យដំណើរការនឹងវាមិនមានការប្រទៀងប្រទើគ្នាហើយមិននឹងមានការចោទប្រកាន់គ្នាបាទដូចគ្នាដែរលោកសាស្ត្រាចារ្យអែមសវណ្ណរាមើលឃើញថាយន្តការនេះនឹងជួយសម្រាលបន្ទុកការងារនាយករដ្ឋមន្ត្រីយ៉ាងប្រកប ដែលរំត្រូវជាការងារយើងយកមកជាអនុជួយជំនាញយើងអត់បានលុយត្រូវមានការទទួលត្រូវមានឆ្លើយដាក់មួយយើងឆ្លើយដាក់មួយហើយយករំត្រូវអ្នកឯងណាទៅគ្រប់គ្រងអស់ហើយនឹងកិច្ចការនេះវាឆ្លើយត្រូវគេហៅថាត្រូវជាមួយយករំត្រូវធំមកវាធ្វើនៅក្នុងកម្ដៅជំនុំជាតែកាលក៏បច្ចុប្បន្នបានន័យថាពីមុនបានយករំត្រូវទុកដាក់ ແລະទីកន្លែងសាធារណៈការពំងងទីចាំយើងយល់ក៏វាបានបត់លុតដែរអញ្ចឹងអតិថិជនទីទេយុត្រជាតិនៃយុរ៉ុនត្រៃគឺបើសិនយុរ៉ុនត្រៃអត់ទេប្រជាជនយើងយើងគឺសូត្រជាយុរ៉ុនត្រៃដែលគុណណាស់ឯកាគុណសារទាំងអស់យុរ៉ុនត្រៃដែលអរប្រងព័ត៌មានទីក្រាជឿនណាដូចយុរ៉ុនត្រៃទៅអានទីចាំយើងមានលោកអាចាប់មិនឲ្យយុរ៉ុនត្រៃជិះស្វាឡើងអញ្ចឹងទីចាទាំងអស់ឡើយនេះទីក្រាទៅយុរ៉ុនត្រៃយុរ៉ុនត្រៃទៅទូដែរប៉
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការជឿចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការជឿចុកចាប់ដោយកន្ត្រាក់ដូចជាឈ្មោះឈ្មោះពវៀននិងឈ្មោះស្បូនពិសេសស្ថានអន្តរជាតិអាមេរិកអេអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតចុចឈ្មោះជរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ដល់ទៅសិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស
នឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគណិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS តកូនឹងត្រូវយ៉ាងណាតកខុសណាប្រជាពិធដ្ឋក៏ជាគូនឹងការបោះឆ្នោតយ៉ាងនោះដែរខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់គេរំពឹងថាគេនឹងបានលើការខុសណានយោបាយប្រជាពិធដ្ឋកាន់តែច្រើនឡើងប៉ុន្តែការខុសណាដូចនេះទំនងជាឡើងសូវមានអធិពលទៅលើប្រជាពលរដ្ឋម្ចាស់ឆ្នោតទៀតហើយខណៈដែលការយល់ដឹងរបស់ពួកគាត់កាន់តែរីកចម្រើនឡើងយើងស្ដាប់អមរជនា ការធ្វើនយោបាយឃោសនាប្រជាពិធដ្ឋនៅមុនការបោះឆ្នោតមិនមែនជារឿងថ្មីទេសម្រាប់កម្ពុជានិងប្រទេសនានានៅជុំវិញពិភពលោកការឃោសនាប្រជាពិធដ្ឋកើតមានជាយូរមកហើយគ្រាន់តែថាវាមានកម្រិតខុសៗគ្នាអាស្រ័យទៅលើការរីកចម្រើននិងការយល់ដឹងរបស់ប្រជាពលរដ្ឋនៃបណ្ដាប្រទេសទាំងនោះតែប៉ុណ្ណោះចំណែកនៅប្រទេសកម្ពុជា គេសង្កេតឃើញថាការឃោសនានយោបាយប្រជាពិធដ្ឋនៅតែមានប្រជាប្រិយភាពនៅឡើយនៅក្នុងចំណោមអ្នកនយោបាយខ្មែរជាពាក្យពេចន៍លួងលោមអន្ទងចិត្តនិងការសន្យាផ្សេងៗរបស់អ្នកនយោបាយដើម្បីឲ្យប្រជាជនឆ្នោតជឿជាក់និងបោះឆ្នោតឲ្យទន្ទឹមគ្នានោះក៏មានផងដែរការប្រាាពាក្យពេចន៍វិប្រហាបន្តោសបង្កាប់គ្នាទៅវិញទៅមករវាងអ្នកនយោបាយគំរាមសម្លុតបំផិតបំភ័យនៅពេលការបោះឆ្នោតខិតជិតចូលមកដល់
chiêng xám thuộc nhà mộc hơi đã nhận được bài khmai để xa tùm lọc thuê nhiều bài đặc biệt này. Nếu có bộ tài phụ kê dô tha, bộ rốt khmai đã gây gỡ khóa ca ọp rũm, nâng đã trông cắt cá rũ nữ nhóm nhí đào sang kìm xì vớt ở chỉ trang tuyên sử dụng mộc nữ, nơi ta miên chung người khóa khóa bạc xa bạc, nâng chạp chưa ca bần châu lùng lốm, có đồ chí ca sẵn dạp xanh xanh. Được này hãy tự bàn chí phụ kế, nơi ta pra rộp biếp thua nữ bài bà chí bích thốt, đảm bây ô tiên bà rộp mà chá chân áo, ao thật lạ chô từ khả năng ổn tẹn nữ bài đặc nôm rộp bà phụ kế. Khả nạ đại cả bà chân áo cảm tài khất chật cho mục đó, kê rộng băng thạ nâng bàn lưu ca khô xin nà nữ bài bà chí bích thốt cảm tài tràn lăng bàn tài rộp biếp khô xin nà được này. Tùm nông chiên lãng sơ mình ở thịt bồn tới lưu bồn rộng khám cho chân nào thịt hơi. Lãng sơ mình ở thịt bồn, bồ khô bị ca xe mát rộng bóng nẹ nhiều bái. Bồn chìa bồn rộng cho chân nào mình ca dốt đăng căn tài tràn lớn, nâng chế bàn chạy bàn giang chữ bạc. Rộng viên xa nhiều bái bài bồn chìa bị thốt, nâng xa nhiều bái đàn miên khlâm xa bật bật gọt. Nếu có bồ tài bồn rộng khám bàn nghĩ mộc chạp ở rõm, nâng tam đàn sản ca nữ bài căn tài tràn lớn, tam rõ dạ bà bòm sắp xài bồn đầm miên, đàn miên lạc nạ căn tài châm rõ lăng cả đấy, rực tam rõ dạ bàn đàn sân cúm đò lươn rõ hát nâng xâm bộ bạc cả đấy. Nâng nhạy ca ní cạt làng tăng bì tế bà chân nọt chết nằm bì bòn đọc bây mộc mà lế, hai tùm nông chìa bàn to từ mục tiết nê bê khăng mục. Đức chân này trong rưu mình chẳng, nhận nhiều bài khám ai của tài bị trả nà làng vĩnh, ông bị xa nhiều bài bài bà chí bị thất ra bọc luôn, tặng các khó xin nạ bòm phá lấy, đồng bày cả quam trô bị bà chí bà rọt gọt đáy, nâng tặng các khó xin nạ cùng riêng bòm phấy lờ cú bạc đẹp bạc gọt đáy. Cả khó xin nạ bài bà chí bị thất nơi khăn ông sân cùng mùi, đại ca dụ đăng ra bọc bà rọt đi chùm ràng đôi tờ hỏi nữ, mình trăm ta mình ai chạy tiên ca quam trọng bị mạch chân nọt bàn tế, vì thêm tăng thuốc ai nặng nhiều bài khuôn anh, bắt bóng đồng lại thịt phòng. À cỏ chính ní, bà rốt ai nặng ở chùm nứa, bòm tiền sắp cấp bơm nặng nhiều bài nụ tầm ở đó, nếu bê đài phụ kế, mình ai bằng bênh tam ca khô xin nạ bà chí bị thất ra bọc khuôn bàn. Tuần tâm khai ní, cả bà bịa bệnh vì bà ha, bằng tố bằng áp, chê bà mặt khía, đòi phê kết bị cọm xa lời thoa, rộng bọc nặng nhiều bái. Có chê bà nhà ha, cú ao dục cho tục đạn cắt bằng thoại phòng này. Nên nhiều bài khám ai cú ta bằng hành ảnh dạ bọt, nâng bắt bị sao trả tôm khăn ông cát phương nhiều bái. Tạm ra dạ ca bà cốt bà chênh đòi xa mạp hiếp, dư tệ thoa nâng mình xa lời thoa. Nên nhiều bài khám ai cú ta bà cốt bà chênh khía, đòi dục cô nhiều bái chư mù lời thán, nằm bây chạy tiên ca con trọ bì mạch chạch nào. ที่เชียงสมัติเพียบทั่วประชิดปิดทอดปิเซนในขนมปังในบอดมุ้ยได้ปลดรอดบรรยุดดังปีละใบกอลแตงนุ่งรุ่ยอัตเตอร์ไฮโดยไลค์สำหรับโปรแกรมจัดชนะเว้งการยุดดังเชียงบังจัดบัลล์ล้อระเบียงการโฆษณาไปประชิดปิดทอดหนึ่งสันยุบใบประกอบด้วยอัตเนยเป็นประกอบคือเชียงสัญญาณวิจิมินมุ้ยสำหรับระบบนโยบายประชิดตะปไตเซเรย์เป็นหุบปะดอกเมงเชยในกัมพูชีในขนมระบบประชิดตะปไตการยุดดังระบบปลดรอดในขนมวิสัยนโยบายมีนสระสำคัญครั้งนะ ក្នុងការជ្រើសរើសមេដឹកនាំដ៏ត្រឹមត្រូវដើម្បីកាត់ចង្កូតប្រទេសប៉ុន្តែការយល់ដឹងតាមម្យ៉ាងមិនទាន់គ្រប់គ្រាន់ទេពលរដ្ឋម្ចាស់ឆ្នោតត្រូវចូលរួមបោះឆ្នោតសង្កេតតាមដាននិងវិដំឡៃការអនុវត្តរបស់អ្នកនយោបាយផងដែរដើម្បីធានាថាពួកគេពិតជាគោរពបម្រើនិងធ្វើទៅតាមអ្វីដែលបានសន្យាជាមួយម្ចាស់ឆ្នោតដើម្បីផលប្រយោជន៍ជាតិពិតប្រាកដ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.ofi.fr ឬជាភាសាបារាំង www.khmer.ofi.fr เทศนาประกาศพิภพลุบรรดาปีร้องเพลงระกำมวยหายมวยเตี้ยกันดาติกรงปารีหนึ่งปิดทับประชมหนึ่งการกลุ่มริมกลมหายเพลงระกำล้วนลือเจ้งเตอร์แต่กลุ่มหมอดหมกสกาวเชลัยบารังบรรจับปงเรื่องมกจุนิ่งทำไมในขนมภายในซันแต่ส่งหนึ่งจารกิจกับบางจุนิ่งทำไมการแต่ชราลังนี้คือดำใบบำเพ็ญบำนองสายเคลียนจังดังจังเชะระบบในสุดพ้องหนึ่งดำใบบำเพ็ญดำรายการระบาดพองใด สมัยเชนิสัตจบับนิสัตภายในวิเชษศาสตร์สังคมชั่นนำปีปีชั่นนำปีใบหนึ่งร้อยก็เป็นใต้ปุ๊กเกจจังทั่วจิมนุษย์มีประโยชน์หนึ่งบาทสมัยจัดโจ้บำราโยเทียขนมเนียมจิตตัวบำรงคลาเรียนจับปัญญาแต่หายบานแต่โจชมุ่งเรียนมันต่ออนุบันดัดดำใบบานคลายจีจุ่มเนียนในขนมจุ่มลูกประดับอาวุธละนั่งหลับ
ប្រជុំមុខនឹងការគម្រាមកំហែងពេលវេលាកាន់យុវជនបារាំងកាន់តែច្រើនឡើងច្រើនឡើងបានបង្ហាញឆន្ទៈចង់បំរើជាតិមិនចង់ឈរនៅស្ងៀមអោបដៃគៀនជញ្ជាំងចាំតែការពារប្រយោជន៍បុគ្គលទេតើនេះគឺជានិន្នាការថ្មីមែនទេសម្រាប់អតីតនាយករងទីភ្នាក់ងារចារកិច្ចនៃនាយកដ្ឋានស្នើសុខផ្ទៃក្នុងជាតិនិងជាសាស្ត្រាចារ្យវិលខ្មិននៅវិទ្យាស្ថានវិទ្យាសាស្ត្រនយោបាយក្រុងប៉ារីសជុងពូដល់ល្បីល្បាញហេតុការណ៍ពេលវេលាកម្មទី
ថាតើត្រូវធ្វើដូចម្តេចទើបមានប្រយោជន៍សម្រាប់សង្គមប្រឈមនឹងការគំរាមកំហែងភេរវកម្ម តាំងពីមានហេតុការណ៍ភេរវកម្មនោះមកចរន្តនៃការដាក់ពាក្យសុំចូលបម្រើកងទ័ពបម្រុងដោយស្ម័គ្រចិត្តបានកើនឡើងទ្វេដងបើប្រៀបធៀបទៅនឹងឆ្នាំ2014ពេលភ្នាក់ងារចារកិច្ចទៅធ្វើបទបង្ហាញនៅក្នុងសកលវិទ្យាល័យនៅតាមសាលារៀនសិស្សនិស្សិតបានចូលមកត្រង់ត្រាប់ស្ដាប់យ៉ាងណែនណាស់និងដោយប្រុងប្រយ័ត្នជាបំផុតម្យ៉ាងវិញទៀតក្រោយអំពីការស្ម័គ្រចិត្តចូលបម្រើទាហានរដ្ឋាភិបាលក៏បានបើកយុទ្ធនាការជ្រើសរើសប៉
ដោយឆ្នាំ2017នៅក្នុងក្រសួងមហាផ្ទៃក្នុងនោះ1100កន្លែងសម្រាប់សេវាចារកិច្ចនិងរហូតដល់ឆ្នាំ2018ក្រសួងការពារជាតិត្រូវការជ្រើសរើសទាហានប្រាំបីរយនាក់នៅខាងនាយកដ្ឋានសន្តិសុខផ្ទៃក្នុងទូទៅក៏មានការជ្រើសរើសបុគ្គលិក600នាក់ក្នុងមួយឆ្នាំដើម្បីធ្វើយ៉ាងណាឲ្យនៅឆ្នាំ2019ចំនួនភ្នាក់ងារចារកិច្ចឡើងដល់700នាក់ ពីផ្សារការងារដែលកាន់តែមកចំហកាន់តែធំទៀតនោះគឺការទទួលអ្នកឯកទេសផ្នែកទូរគមនាគមន៍ព័ត៌មានវិទ្យាបច្ចេកទេសជាន់ខ្ពស់វិស្វករអ្នកវិភាគកូដគ្រីបតែតាក់ទងទៅនឹងសន្តិសុខនិងសុវត្ថិភាពបើចេះភាសាដ៏កម្រទៀតដូចជាភាសារុស្ស៊ីចិនអារ៉ាប់ឬក៏គ្រីមភាសានៅក្នុងតំបន់មានចំនួនទៀតគឺកាន់តែប្រសើរនិងជាសេចក្តីត្រូវការច្រើនចេញពីសាលាពីមហាវិទ្យាល័យជាមួយនឹងបរិញ្ញាបត្របឋមមែន តែបើមានឯកទេសផ្នែកសន្តិសុខអ៊ីនធឺណិតឬក៏ជាវិស្វករវិកដេលតាមិនត្រឹមតែជាចំណាប់អារម្មណ៍របស់ភ្នាក់ងារសន្តិសុខជាតិទេតែថែមទាំងបានទទួលប្រាក់ខែប្រាក់បៀវត្សខ្ពស់ទៀតទឹកចិត្តពលរដ្ឋក៏មានតម្រូវការរបស់រដ្ឋក៏ធំសូម្បីតែសេវាកម្មឯកជនក៏ត្រូវការជំនាញសន្តិសុខនិងសុវត្ថិភាពដែរហេតុដូច្នេះហើយបានជាសកលវិទ្យាល័យបារាំងចាប់ផ្ដើមផ្ដួចផ្ដើមបង្កើតនិងបង្កើនមុខវិជ្ជាជំនាញផ្នែកការពារនិងសន្តិ
នួន 67 ចំណាញនៅក្នុងនោះ 25 គឺជាមុខវិជ្ជារបស់អ្នកសិក្សាផ្នែកវិទ្យាសាស្ត្រសង្គមនៅសាកលវិទ្យាល័យច្បាប់ឬក៏នៅវិទ្យាស្ថាននយោបាយស្យ៉ុងពូជាដើមនេះបើតាមការរៀបរាប់លម្អិតរបស់នាយកបំពាក់បំពន់នៃវិទ្យាស្ថានជាតិយោធាជាន់ខ្ពស់ មានន័យថានៅពេលនេះមហាវិទ្យាល័យសាកលវិទ្យាល័យបានចាប់ផ្ដើមគិតគូរពង្រីកជំនាញណាដែលអនុញ្ញាតឲ្យសិស្សនិស្សិតអាចតម្រង់ទិសនិងសម្រួលខ្លួនទៅលើផ្នែកច្បាប់សន្តិសុខផ្ទៃក្នុងច្បាប់សន្តិសុខហិរញ្ញវត្ថុនិងនយោបាយការពារជាតិសារធារណៈសុវត្ថិភាពអ៊ីនធឺណិតការចាត់ចែងហានិភ័យចារកិច្ចនិងការសងវិបត្តិកម្មវត្ថុរបស់សាកលវិទ្យាល័យគឺបំពាក់បំពន់និស្សិតឲ្យក្លាយទៅជាបុគ្គលិកជាន់ខ្ពស់ មានសមត្ថភាពអាចយល់ភាសាវិស្វករនិងល្បែងល្បងបច្ចេកទេសនៃសវត្ថភាពដែលបារាំងនៅមានការខ្វះខាតធនធានមនុស្សខ្លាំងណាស់ក៏ប៉ុន្តែទម្រង់បំពាក់អំពន់បានតើអាចជាការយឺតពេលបន្តិចទេទីផ្សារការងារបែបនេះក៏អាចឆាប់រួមតូចទៅវិញដែរពីព្រោះថាអ្វីៗវាអាចប្រែប្រួលលឿនទៅតាមស្ថានភាពនយោបាយបើនយោបាយធូរស្រាលពេលនោះទីផ្សារសន្តិសុខសវត្ថភាពក៏លែងសូវទាក់ទាញដែរ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មាន នៅក្នុងនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់អេមគឹមហុងសូមអញ្ជើញស្ដាប់មានប្រធានរឿងសំខាន់ពីរដែលកាសែតប្រជែងគ្នាជាប់ផ្សាយនៅព្រឹកថ្ងៃទី21មិនិនានេះភ្នំពេញប៉ុស្តិ៍ឡើងចំណងជើងនៅក្របមុខថាលោកហ៊ុនសែនប្រតិកម្មការធ្វើអត្ថាធិប្បាយខុសលើការរុះរើគណៈរដ្ឋមន្ត្រីនៅក្នុងសំណេរដល់វែងគូសមរបស់ខ្លួនភ្នំពេញប៉ុស្តិ៍បានហៅការលើកឡើងរបស់លោកហ៊ុនសែន ជាប្រតិកម្មយ៉ាងខ្លាំងទៅលើលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីដែលបានធ្វើអត្ថាធិប្បាយខុសឆ្គងដោយមិនមានការរុះរើទូនាទីនិងមុខតំណែងសំខាន់ៗមួយចំនួនដែលធ្លាប់គ្រប់គ្រងដោយលោកសុខអានក្រោយទទួលមរណភាព
ែសម្រាប់កាសែត Cambodia Daily វិញបានហៅប្រតិកម្មរបស់លោកហ៊ុនសែនគឺជាការកែពាក្យសម្ដីរបស់អ្នកនាំពាក្យរដ្ឋាភិបាលម្នាក់ដែលបានលើកឡើងនៅសប្ដាហ៍នេះថាមុខតំណែងរបស់លោកសុកអាននៅតែរក្សាទុកដដែល Daily ក៏បានសំប្រតិកម្មពីលោកផៃស៊ីផានដោយលោកបានលើកឡើងថាមិនមានភាពអាម៉ាស់ទេប៉ុន្តែផ្ទុយទៅវិញលោកមានតែអរគុណចំពោះដំបូន្មាននេះតែយ៉ាងណាក៏ដោយសម្រាប់កាសែតខ្មែរថាមនៅក្នុងប្រតិបត្តិដូចគ្នានេះដែរมันបានភ្ជាប់ករណីលោកហ៊ុនសែនប្រតិកម្មការលើកឡើងរបស់លោកផៃស៊ីផានទៅជាមួយទេកាសែតមួយនេះបានបញ្ជាក់ច្បាស់ថាស្ថាប័នមួយចំនួនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សពលោកសុកអានត្រូវបានបញ្ជូនទៅក្នុងក្រសួងជំនាញវិញហើយរដ្ឋាភិបាលនឹងរៀបចំកំណែតម្រង់ប្រតិក្រិតនិងអនុក្រឹត្យដើម្បីឲ្យស្របទៅតាមច្បាប់លេបថៃដែរតែមិនបានសម្ដៅឲ្យចំនោះទេគ្រាន់តែស្រង់សម្ដីលោកហ៊ុនសែនថាបានឆ្លាតលេខាឲ្យលោកប៊ុនឈិនជំនួសប៉ុន្តែមិននឹកស្មានសោះថាមន្ត្រីរបស់លោកធ្វើឲ្យមានការភ័ន្តច្រឡំឡើងដែលឡែកចម្លែកតែកសារៈស្មីកម្ពុជាដែលមាននិន្នាការទៅរដ្ឋាភិបាលនៅក្នុងសេចក្តីផ្ដើមរបស់ខ្លួនហាក់ដូចជាទម្លាក់កំហុសទៅលើអ្នកសារព័ត៌មានទៅវិញទើបនាំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មនឹងការលើកឡើងរបស់លោកផៃស៊ីផានយ៉ាងដូចនេះកាសែតស្មីកម្ពុជារាយការណ៍ថាឆ្លើយតបទៅនឹងកំហុសមានការផ្ដល់ព័ត៌មានខុសការវិភាគខុសនិងការសរសេរខុសរបស់អ្នកនាំពាក្យអ្នកសារព័ត៌មាននោះប្រមុខរដ្ឋាភិបាលសម្ដេចនាយកហ៊ុនសែនបានប្រកាសជាផ្លូវការអំពីការសម្រេចកាត់ផ្ដាច់ដោយផ្ទះអាជ្ញាធរនិងគណៈកម្មាធិការមួយចំនួនចេញពីការគ្រប់គ្រងរបស់គណៈរដ្ឋមន្ត្រីទៅឲ្យក្រសួងពាក់ព័ន្ធវិញដែលឡែកប្រធានរឿងមួយទៀតដែលកសាប្រជែងគ្នាចុះផ្សាយនឹងដាក់រូបភាពយ៉ាងប្រងព្រឹត្តនោះករណីកម្មករណីស្លាប់បន្ទាប់ពីផ្ទុះឡដុតអស់នៅក្នុងរោងចក្រស្លាប់ម្នាក់និងរបួស7នាក់ភ្នំពេញប៉ោះបានដាក់រូបភាពកម្មករណីម្នាក់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យបាទតាមកាសែតហេតុការណ៍នេះបានកើតឡើងនៅភូមិដំណាក់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខខណៈដែលពួកគេកំពុងហូបបាយថ្ងៃត្រង់នៅក្នុងបរិវេណរោងចក្រសម្រាប់កាសែត Daily វិញនៅក្នុងសេចក្តីផ្ដើមរបស់ខ្លួនបាននាំអារម្មណ៍អ្នកអានឲ្យទៅស្ថិតនៅក្នុងហេតុការណ៍នោះថាចំហាយចេញពីឡឡើងកម្ដៅបានផ្ទុះប៉ាងទៅលើអាកាសហើយធ្លាក់សង្កត់លើពួកគាត់ខណៈដែលពួកគេកំពុងទទួលទានអាហារថ្ងៃត្រង់ដាក់រូបភាពដូចគ្នាទៅនឹងកាសែតភ្នំពេញប៉ុណ្ណេះកាសែតខ្មែរថាក៏បានរៀបរាប់ដែរថាហេតុការណ៍ផ្ទុះឡចំហាយកម្ដៅទឹកសម្រាប់អ៊ុតខាវផ្ទុះហោះចម្ងាយ100ម៉ែត្រតាមកាសែតកម្មករណីដែលស្លាប់ស្ថិតនៅក្នុងរូបភាពមួយយ៉ាងអាណោអាធំគឺបែកក្បាលធ្លីខួចចេញពោះវៀនមកក្រៅក្រៅពីប្រធានរឿងទាំងពីរនេះក៏សាស្ត្រក៏បាននាំគ្នាចុះផ្សាយរឿងរ៉ាវផ្សេងទៀតដែរដូចជាករណីដំរីស្លាប់ដោយសារការឆក់ខ្សែភ្លើងនិងយកទៅកប់នៅភ្នំតាម៉ៅទុកកាយយកឆ្អឹងនេះបើតាមភ្នំពេញប៉ុស្តិ៍នៃជំហៀងក្រមមុខរបស់កសែតភ្នំពេញប៉ុស្តិ៍ដដែលបានរាយការណ៍ថាសវនការរបស់លោកហេងពើកាលពីម្សិលមិញមានការរឹតបន្តឹងខ្លាំងខុសពីធម្មតាបើតាមកសែតគេបញ្ជាលោកហេងពើឲ្យនៅឆ្ងាយពីអ្នកកសែតបន្ទាប់ពីលោកហេងពើធ្លាប់សន្យាប្រាប់អ្នកសម្រាប់លោកជាវិជាដល់អ្នកកសែតព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បត់យកកាសបន្ទាប់ពីរដ្ឋាភិបាលបង្ហាញពីគម្រោងអភិវឌ្ឍផ្លូវដែកគឺពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរថភ្លើងនេះបានចុះផ្លូវធ្វើការតវ៉ាជាបន្តបន្ទាប់បំណងចង់ឲ្យសាលារាជធានីភ្នំពេញផ្ដល់ព័ត៌មានឲ្យបានច្បាស់ពីគម្រោងនេះកន្លងមកអភិបាលរាជធានីភ្នំពេញបានបង្ហើបថានឹងអភិវឌ្ឍផ្លូវប៉ះពាល់ដីពលរដ្ឋយ៉ាងតិច15ម៉ែត្រពីអសងខាងនៃផ្លូវរថភ្លើងតែពលរដ្ឋថារយៈចុងនេះនឹងប៉ះពាល់ធ្ងន់ធ្ងរពលគឺរលាយអស់គ្មានដីសង់ផ្ទះតែម្ដងជួបជាមួយនឹងប្រជាពលរដ្ឋនៅបណ្ដោយផ្លូវរថភ្លើងម្ដុំបឹងកក់ពីក្រៅសាលាតិចនោះគឺបានលើកជាសំណុំពរដូចគ្នាដោយស្នើឲ្យអាជ្ញាធរបង្រួមផ្លូវឡើងវិញបន្តិចពួកគាត់បានថែមថាមិនចំទាស់នឹងការអភិវឌ្ឍទេតែស្នើសុំកុំឲ្យមានការបណ្ដេញចេញយើងស្ដាប់បានយកការរបស់អេងគីមហុងដូចតទៅទស្សនវិជ្ជាផ្លូវដែកដែលដុះដោយស្មៅមានកំទេចកំទីដុំថ្មនៅលីឡំជាមួយសម្រាមផងនោះគឺពលរដ្ឋរស់នៅសង្ខាងផ្លូវបានលក់ដូររៀងៗខ្លួននៅមុខផ្ទះដែលមានទំហំធំល្មមដែលជាប្រភេទផ្ទះជួលឬផ្ទះបន្សល់ទុកកាលពីជំនាន់ដើមអាចនិយាយបានថាជាតំបន់អំណាចអធិបតេយ្យដែលពលរដ្ឋនៅទីនោះអ្នកខ្លះអង្គុយជុំជុំគ្នាប្រមូលផ្ដុំអ្នកខ្លះទៀតក៏លេងល្បែងស៊ីសងជាដើម
នៅពីមុខតោផ្លូវដាក់ដោយទឹករៀងបែកផុកតិចតិចស្ត្រីវ័យចំណាស់ម្នាក់កំពុងជិនត្រីសម្រាប់លក់ប្រចាំថ្ងៃបានងាកមកនិយាយក្នុងទឹកមុខយ៉ាងស្រទន់ថាតែថាមិនថាទៅបីឲ្យចាញ់ក៏មិនអីដែរគាត់ថាអាវាសំស្របអញ្ចឹងណាគាត់កាលណារស់នៅយូរអញ្ចឹងមានការសាស្ត្រាជាគាត់រត់នៅយូរយូរហើយតាំងពីអត់ផ្លូវតាំងពីទឹក มึกสมจมจิกแกเนาะนักเรียนแล้วเวียเตยการบ้านจังเด้จะสดายเจ้าบ่รอดเด้แต่ถ้าบ่ทารถตรึกกาให้ก็ต้มเตยตามวิธีนั้นว่าถ้าเอาคอยหรือมื้อก็เอาให้มันได้ก็เอาแต่อ้ายซั่นสิบ่รอดแค่นั้นจังเด้แม่นแต่บ่เพิ่นสิไปเอาซั่นมันปักกัวประกันของผู้บ่อมแล้วจ้าสาธุอาจารย์ ร้านอารมณ์ตรงกระซ้าไปนั่นตอนนั้นยังไม่ได้นะจ้าเมียนพงจามเพลินที่ทางเรือมันก็เคลื่อนดาวดาวไม่ได้จ้าแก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 
ទៅបីផ្លៃឬមួយក៏យ៉ាងមកក៏ដោយតែយើងអត់ស្អីទេតែថាបើចេញឲ្យចេញមកដូចមិនទៅចិត្តមិនចេញតែគេអត់មានចម្លើយថាចេញឬក៏នៅផង នៅមិនឆ្ងាយប៉ុន្មានពីទីនេះខ្ញុំបានទៅដល់កន្លែងប្រមូលផ្ដុំមួយដោយមានស្ត្រី3-4នាក់កំពុងជជែកគ្នាតែមិនដឹងនិយាយពីអ្វីទេ តែពួកគាត់បានស្រែកព្រមគ្នាតេតតទៅនឹងគម្រោងអភិវឌ្ឍផ្លូវដែកនេះនៅនឹងគាត់មិនមែនមិនប៉ះទេឲ្យគេបរិហិតតែគម្រោងឲ្យអស់ខណ្ឌនៅអីចឹងបានថាបើមកពីអមធម្មភ័ណ្ឌ10ម៉ែត្រអញ្ចឹងជួនថាជាឧត្តមអាចសុំបានមួយម៉ែត្រពីរម៉ែត្រថយមកវិញក៏បានបើថាពេលកំណត់ថាធម្មភ័ណ្ឌ10ម៉ែត្រហ្នឹងក៏ពេលជួនថាជាអាចគ្រប់ដែរយ៉ាងប៉ុណ្ណោះហ្នឹងហើយតែបាននៅ មកគេដេញទៅបានគឺគ្រឿងចង់គ្រឿងធ្វើផ្លូវហ្នឹងក៏ចង់ហឹងធ្វើផ្លូវល្អមែនណាគេអត់យកព្រមគឺគេយកព្រមផ្លូវហ្នឹងហ្នឹងហើយឲ្យជាជនយើងបានហូរនៅផងអំថាធ្វើផ្លូវហើយប្រហែលហើយដេញជាជនចេញហ្នឹងគេឡើងតវ៉ាទៀតហើយគាត់ថាមុនវាចេះតែលឺយេះឬយោះទៅយើងចេះតែឡើងទៅតវ៉ាយ៉ាងទៅណា បើសិនជាគេបីដងទៅម៉េចវាប៉ះពាល់អត់ទេវាចូលអត់ទេស្រើពេកហើយយ៉ាងពីច្រើនពលរដ្ឋបានអានថារស់នៅបណ្ដោយផ្លូវផ្លូវជិត20ឆ្នាំឬ30ឆ្នាំមកហើយអ្នកខ្លះរំលឹកថារស់នៅទីនេះតាំងពីមានព្រៃដោះទ្រុបឬទឹកលិចត្រឹមត្រូងច្រើនហើយក៏បានចោទជាសន្និដ្ឋានថាឲ្យពួកគាត់ទៅណាទៀតស្ត្រីម្នាក់ទៀតដែរសម្ដីបាន និយាយប្រាប់ខ្ញុំក្នុងសម្លេងខ្សឹកខ្សឹកថាត្រូវតវ៉ាហើយពួកឯងមនុស្សយើងម្នាក់ម្នាក់អូនហើយមុំតាមានលុយតិចដីគេនៅណាស្នាក់នៅអស់ម៉ានដល់ពេលគេត្រូវការដឹកយើងចេញដល់ពេលគេប្រថុយដល់ថ្នាក់ហ្នឹងយើងអត់មានកន្លែងនៅសួរថាអ្នកណាមិនតវ៉ាអ្នកណាមិនតវ៉ាគេត្រូវតវ៉ាឲ្យគ្រប់គ្នាសំបីតែខាងលើវិញអូនឯងទៅសួរគេមើល តែគេតវ៉ាអត់តវ៉ាទាំងអស់អូនចម្រុកគឺជាកន្លែងដែលយើងសំខាន់ណាស់គ្រប់គ្នានិយាយទៅអ្នកណាក៏ដូចអ្នកណាដែរមិនថាអ្នកមានអ្នកក្រទេបើសិនជាអ្នកមានវិញគេមិនមែនមកនៅផ្លូវអាទិត្យភ្លើងទេតែគឺសម្រាប់អ្នកក្រទេបើនៅផ្លូវអាទិត្យភ្លើងខ្ញុំនិយាយថាត្រង់ចឹងហ្មងនំនៃតិចតួចនំផ្ទះស្ត្រីម្នាក់ទៀតអះអាងថាគាត់តាមពលរដ្ឋឯទៀតដែរប៉ុន្តែធ្វើយ៉ាងណាក៏ដោយកុំឲ្យតែគាត់ផ្លាស់ទ
ចាំមើលគេសិនណាចាំមើលគេសិនណាយើងវាមិនតាន់ដឹងផែនការគេមិនអីមិនតែសិនមិនគេមកវាសថាធ្វើប្លង់ធ្វើអីហ្នឹងចាំមើលមិនអីមិនចាដល់ប្រាំម៉ែត្រហ្នឹងធ្វើម្ងងព្រោះប្រដាក់អាចទួយកបានយើងធ្វើម្ងងយើងមិនអីណាតែយើងវានៅឆ្ងាយដែរនៅដល់ទៅមកបឹងហ្នឹងថយខ្លាំងយើងនឹងទៀតអាចពូលើគេថាធ្វើបន្លាយពីខយមកទៀត
lại cái cổ nó lấy tha xàm sắc mài tiệt lại gom sang kháng vì ai ta hơi bần ta ở dưới nó xa tích tút thơ tiết nơi thế nhưng nó chưa tô ba tạm là cái thơ mấy dương thơ dương tam kia thế nè dương tô ba tại dương cô mình khai chạm mưa tự kia nè sọc nè phôn cục kia nè phần nào lưu cái giới tha mình á chứ mình ai ba đó tiết hơi mình tới vô play cái bà hít tích đá play dương với miền xẹp nhắn cái bà hít ก็เตรียมเนี่ยเตี้ยก็เกิดแบบนี้ได้ก็ส่งท่าโดยท่าเอาไอ้ทอยติงตัวไอ้จังนะง่ายโดยท่าโดยท่ารวดทับตรงโยอันนั้นยังเปรียบเทียบนะถ้าดอกไม้จังก็ส่งถมผมใบไอ้จังนะแต่ปนังเรียนต่อวางใส่ไปออกไปก็เตรียมดอกไม้เวียออกเฉินนะเตี้ยก็จะไปออกเฉินหมอนเวียโดยท่าเตี้ยยังไม่โจลดอกขนมไทยมันติดนะง่ายปนตาประสาทดอกไม้ ดอกไม้ก็อ๋อติดตัวไปทางต่างข้อนั่งก็อ๋อติดตัวจังเนี่ยมันอ๋อเฉินดีแตงไทยแตงจังดังไม่เอ๋ยไม่มันดังไหนคืออัดโดยถ้าอัดฉบับยังไงมันลองถ้าดอกไม้จังเต้ามันลองถ้าแผ่นดอกมันโยนมวยนะเฉยมวยอาจารย์อัดได้อัดก่อนฉบับหล่อท่าโยปนาปนาไอเอาฉบับท่าปนังไออัดที่ จ้าป้าแบบไม้ก็ป้าติดตัวเด้ก็ท่าแผ่นแบบป้าเฉินสมัญจะท่าดำบองร้อยรถทับปีบางเงียนกลุ่มโรงสร้างสองเพลินเบือนเลื้อนปีอริธนีพนมปิ้งแต่การบริยมหาอันตรายจิตการปีใครมีซัดนำปีปอนดับประมุยแต่กลายมกโลกนิจรมันไตรบ้านประกาศลบเจ้ากลุ่มโรงนิเวศ นั่งจุ่มนู่นในกาการหลวงอ๋อเพลิดได้ปีสถานีรับเพลิงกิโลเมตรเลยกมุ้ยทั่วเจียเพลิดจะสู้สำหรับทั่วดำนาวิ่งดำไม่บินจับกาตัวเราเปรียมีนาเราซึมจำฝังเราใหญ่อู้ยำนาอยู่ไอ้คนยำนาตั้งวิชามการซับป่ะจะทำไม่เบอร์สลายเชี่ยวกรมดังทำไม่เบอร์ว่าเตาการไอ้แต่ว่าเตาการติดด้วยตกเอายืนเอาพองเต้าบัตรเตาการมันก็หันมาหันมา ดังได้นั่งบ่มีมีหลักทพิบซ้อนจังครูนมีไม้ไอ้ยางที่ขมิ้นเราสีไอ้จ่าเตี้ยชื่อเกี่ยวว่าไงรู้เราการนาคาขมดอรำไม่ก็นำอันนี้ไงสำราจังไรมาเตะตู้เต้านั่งจะจังส่งเอาจะทำท่าดอกไม้เองจังอ่ะมันเอาไอ้ตะมุกเตี้ยใช่มันเอาลึกปีดอกไม้เต้นั่งตามมาเตะเลยเตี้ยชุนเลยกวาดส่งจังบานจังอ่ะ นั่งเวียนปากปอติดตัวคนไทยเขาต้องนั่งทำไม่ได้ไม่เที่ยวได้นั่งเวียนจำมือจำมือก่อนสั้นเรื่องทาประเชิงประชังไอ้ขมิ้นแต่ประเชิงประชังไอ้เต้ก่อนนะทาส้มตามสมรู้จังไงนะประตูประทอยติดตัวเจ้าของเอาไปเชิญไปกับพนังเต้วิชุบารังเอฟอีจิตไทยมรพิษาสายมุดไงดับใบเมาส์ปีเมาส์ ปรำปีเปรักดอลมังปรำใบหยุกโดยมีนกรรมวิธีปูนมีนใบมองขึ้นบุตรไงคือเปลือกปีมองปรำปีดอลมองปรำใบไงโรซิลปีมองมุ้ยดอลมองปีเปลือกปีมองปรำปีดอลมองปรำใบส้มคอมเพล็กซ์บาสดาวิชุบารังเอฟอีไกสปีเมกะเฮิร์ตเนปนงไปหนึ่งซีมเรียบไกสบุญเจ็ดปรำเมกะเฮิร์ตเนปบัดดำบองกรองประสัยหันุนึ่งกงปงจามสดาวิชุบารังดำใบสกอลปีพุกลูกกันได้ใช่ไหมนั่งดำใบตัวตู้หรือจำเห็นดัง ลูกในสุดาวิชุบารังอันตรายชีตเอฟีในเป็นนิกรรมวิธีปอดมีนระยะเป็นมวยมาหรือใบยืมอันเชียนจนมักรอที่เป็นจับสมอคุณชมพูกายจดเจตตกดาตามดานสุดาประบอกอารมณ์เนี่ยในเป็นบรรทัดที่นี้ลูกเนี่ยนักบ้านสุดาปอดมีนชีพิสับบารังให้ในมองปรำใบหนึ่งสามสิบนาทีลูกเนี่ยนักบ้านสุดาบรรโตปอดมีนคลายตามระยะวิชุบารังอันตรายชีตสมอคุณเสียหาในบ้านจูบินจิตทางภายในไปใช้กติในเป็นนิกรรมปนสะพอนนึ่งสหการีวิชุบารังอันตรายชีตเอฟีสมอคุณสมชมเรียบเรียง